គុយដាក់ស្មើតាំងលោកគ្រូខ្ញុំកំពុងរវល់ឡាយតិចបាទសូមអធិស្ឋានទុកវិមុនទុកជាមុនផងពុកម៉ែបងប្អូនបើសិនជាខលមកខ្ញុំបាទអត់បានលើកអីសូមខន្តីអភ័យទោសផងពួកអីខ្ញុំបាទកំពុងកាន់ឡាយហើយភ្ញៀវកំពុងតែច្រើនអញ្ចឹងបើពុកម៉ែបងប្អូនណាចង់មកមើលអីចាំស្អែកទៅពុកម៉ែបងប្អូនខលមកខ្ញុំបាទអត់បានលើកទេThank you.
យកណាយកសម្រាប់សោះផងចាំហើយនឹងឲ្យចាក់ហ្នឹងអូយកូននៅក្នុងទៅណាអូយនោះបាទថ្ងៃនេះមានអ្នកជំងឺឈឺធ្ងន់4អ្នកសិតតែឈឺធ្ងន់ធ្ងន់ដូចគ្នាน้องเนี่ยยังลืมมาเนี่ยชื่ออัดกรงวิปรามชะนำลังเลอเต้นักโทษด้วยมั้ยអូជួយខោទាញមួយមកខាងណានេះទៅចុងចាំទាញកណាត់សមុនចាំទៅមួយម្ដងមុនបងស្វាងបិទឲ្យជិតពោះសបាទថ្ងៃនេះមានអ្នកជំងឺឈឺធ្ងន់ធ្ងន់ហើយមានភ្ញៀវមកច្រើន
អញ្ចឹងទាំងគ្រូលោកគ្រូទាំងសិស្សអីមានការហត់នឿយខ្លាំងមែនទែនអញ្ចឹងពុកម៉ែបងប្អូនដែលខលមកអត់បានលើកអីសូមអធិស្ឋានខ្ញុំសំខាន់តែអភ័យទោសទុកជាមុនផងព្រោះពួកអីខ្ញុំបានកំពុងតែរវល់អញ្ចឹងអត់បានលើកទេសំខាន់តែអភ័យទោសផងថ្ងៃនេះមានការហត់នឿយខ្លាំងណាស់ហត់កាយតែសบายចិត្តពុកម៉ែបងប្អូនហត់តែកាយទេតែសบายចិត្តពីពួកអីបានជួយដល់ពុកម៉ែបងប្អូនខ្មែរយើងទាំងអស់ឲ្យគាត់រួចផុតពីទុក្ខតែគាត់មានត្រូវអំពើគេត្រូវអីឈឺ4 5ឆ្នាំហើយមិនជាហ្នឹងឥឡូវមកដល់កន្លែងលោកគ្រូហើយឲ្យតែមានអបនិស័យគ្មានអ្វីដែលថាខ្លាំងទេអ្វីដែលល្អគឺជួយទាំងអស់ខ្លាចតែមកពឹងពាក់ឲ្យលោកគ្រូធ្វើទង្វើអាក្រក់ទេលោកគ្រូអត់ជួយតែបើថាមកពឹងពាក់ឲ្យលោកគ្រូជួយខាងទង្វើល្អគឺលោកគ្រូជួយទាំងអស់ចូលក្នុងទីចូលក្នុងទីមកកាន់ឲ្យកាន់ថតកាន់ថតថតចូលមកក្នុងទីមកThank you.
បាទបើសិនជាបងមានចំណល់អីបងអាចតំណាក់ដំណងតាមលេខទូរស័ព្ទបានហើយអាស័យដ្ឋានលោកគ្រូនៅភូមិតពាំងស្នោសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅភូមិតពាំងស្នោសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅនេះលេខទូរស័ព្ទលោកគ្រូខមមិនដាក់នៅខាងក្រោមនេះហើយកូនខាងកូនសិស្សលោកគ្រូគាត់ខមមិនដាក់នៅខាងក្រោមនេះហើយអញ្ចឹងបើបងមានចំណល់អីបងអាចតំណាក់ដំណងតាមលេខទូរស័ព្ទបានThank you.
លើកអ្នកជំងឺយកទៅសម្រាប់កន្លែងដែររៀងខ្លួនលើកគាត់សម្រាប់រួចរៀងខ្លួនហើយចាំសាច់ញាតិចូលមកអង្គុយនេះគឺគេគាត់លើកទៀតចំបន្តអ្នកដែលត្រូវស្រោចទឹកដកបដាចេញមកហើយនៅជ្រៅចឹងដាក់ដាក់មកឈុតម្ដងមកឈុតម្ដងមកនេះអោះទុកក្នុងសិនឯងបីអ្នកគ្រូសាគាត់អង្គុយជុំគ្នាអង្គុយទឹមគ្នាគេអ្នកប្រពន្ធអង្គុយទឹមគ្នាកូនម្នាក់គាត់មែនសិនមកលៀនសិនលើកលើកស្បងថ្វាយលោកលើកស្បងយោថ្វាយលោកប៉ះតគ្នាបានជាប់ទៅទៅខាងនោះទៅខាងអោនអោនអរឡៃប៉ុណ្ណឹងសិនខ្ញុំកំពុងរវល់បងខ្ញុំកំពុងរវល់បន្តិចទៀតចាំខលមកតោនទៅផ្ទះឲ្យគៀកគ្នាលាទៀតមកបងប្រុសគាត់មួយទៀតមកចូលចូលទៅអង្គុយញ៉ាំដូចគេមិញហ្នឹងហើយគាត់នៅខាងក្រោយគាត់ទៅខាងក្រោយញ៉ាំគេដូចគេមិញទៅខាងក្រោយទៀតមកគេឲ្យចោលលឿនលឿនហ្នឹងលើកស្បងថ្វាយលោកអោនទៅពេលអោនអោនទៅពេលអោនអោនអោនទៅពេលហើយបាទនេះជាសាច់ញាតិរបស់អ្នកជំងឺគាត់ម្នាក់ប្រុសហ្នឹងឈឺធ្ងន់ដែររៀងចំណាស់ហ្នឹងមិនឈឺតែញោមប្រុសហ្នឹងទេឈឺដោយទាំងកូនគាត់ទៀតលា
បាទសូមអធិស្ឋានផងពុកម៉ែបងប្អូនសូមកុំអាខលមកខ្ញុំបាទកំពុងតែកាន់ឡាយងាប់អត់ចូលអង្គុយគេអត់ណាជាអីសោះលៀបលៀបមួយទៀតងើបបងងើបចាំចាំខាងក្រៅសិនអង្គុយកន្លែងដែរទំគ្នាតាច់មកលោកចូលនៅហេណាគាត់ចូលហើយចាំតែចាំតែកែអំលេតលៀតាមគាត់និយាយទៅទៅទៅតែដូចគេអោនអោនបាទនេះជាវិធីបោះហុំរោអ្វីដែលល្អអត់ល្អនៅក្នុងខ្លួនហ្នឹងឲ្យវាបោះវាជាឆ្ងាយចេញអស់ឲ្យវាវិនាសសន្តិអសាសតោអ្វីដែលល្អនៅក្នុងខ្លួននេះទៅអស់យកតែល្អល្អមកវិញបានហើយThank you.
មកកលៀតអង្គុយចាំនៅកលៀតអត់ទេបាទសូមគោរពលាពុកម៉ែបងប្អូនសូមបិទការ live នៅត្រឹមនេះសិន